ទឹកទី1ចាប់ផ្ដើមហើយបាទប្រមាណប្រកួតមុននេះរៀងស្ងប់ស្ងាត់ការផ្ដួលដៃគូប្រកួតឲ្យសន្លប់បាទដូចសន្លប់តែមានតែម៉ារ៉ាតុនទេជាមើលថាប៊ុនសុធាអាចថាធ្វើឲ្យផ្អើលសង្វៀនគុណគុណខ្មែរបានអត់ទាត់បែកជើងក្រោមអីចាស់រៀងឲ្យមកភ្នោល្អតិចហើយសម្រាប់ប៊ុនសុធាគោះដៃមួយសិនបាទប៊ុនសុធាទាត់មកជើងកលាកបាទមេរ៉ាត់ក៏ទាត់បានមកជើងដូចគ្នាបាទមេរ៉ាត់ទាត់មួយចូលរៀនក្អមប៊ុនសុធាក៏វាជើងចេញទាត់កាត់ជើងក្រោមមួយវាប៊ុនសុធាប៊ុនសុធាធាក់ផ្លូវខាងក្រៅមួយធាក់លើមួយប៊ុនសុធាក៏វាចេញពីមេរ៉ាត់បាទប៊ុនសុធាអាមេទៅបាទទាត់រលាស់អាយ៉ាស្អាតបគាត់បាទទាត់រលាស់ឲ្យធាក់ចេញមួយទៀតចាប់ជើងជាប់ដើរចូលប៊ុនសុធាដើរចូលមកហោបាទបង្ហាញនៅចំហញញឹមរបស់គាត់ធាក់កដាដើមទ្រូងមួយគេហៅថាចន្ទុលរាមាឬក៏ច្រត់អេសីបាទលើកជើងរាប់បាទជើងអរិយមួយអត់ដល់អត់ដល់ដែររំវងប្រចាំចូលក្តៀតក្អមដល់សូផ្លាច់ប៊ុនសុធាឆក់លើមួយអត់ត្រូវបាទប៊ុនសុធាតែអត់វាយគេគេវាយវិញហើយញាក់ជើងមួយញាក់មួយសិនញាក់មួយសិនពីប៊ុនសុធាទាត់លើមួយទៀតពីប៊ុនសុធាទាត់កាត់ទៀតក្អមមួយធាក់កាត់ពីបាទមេរ៉ាត់ទាត់មួយបបលខ្លួនប៊ុនសុធាដើរចូលមេរ៉ាត់ធាក់ចេញមេរ៉ាត់ដឹងមេគុណប៊ុនសុធាហើយទាត់ជើងក្រោមមួយបាទរិចឲ្យឆ្វេងមិញនោះងាប្រេតិចដែរហើយក៏ញាក់ញាក់ហើយទាត់កាត់ជើងក្រោមទាត់សងវិញគង់ស្មងលោកចូលពីដៃអត់ដល់ដោយសាររៀងខ្លីជាងធាក់មួយពីប៊ុនសុធាគេហៅថាច្រត់អេសីច្រត់អេសីប៊ុនសុធាដើរចូលបាទរំពងប្រច័នឬក៏វត្តស្នែងក្របីឆ្វេងពីមេរ៉ាត់មេរ៉ាត់ឲ្យធាក់ទល់មួយចុងជើងចូលពោះទឹកបាត់បដៃចូលពោះទឹកប៊ុនសុធាដេញតាមទាត់មួយកាត់ក្រៀតកោមបាទទាត់សងមកវិញពីមេរ៉ាត់អត់ត្រូវប៊ុនសុធាគិតតិចតិចឯសាររៀងខ្ពស់រំដោយផលធាក់មកជើងរបស់ប៊ុនសុធាប៊ុនសុធាធាក់មួយទៅរបស់ប៊ុនសុធារំពងប្រច័នស្ដាប់ពីមេរ៉ាត់ធាក់មួយទៅពីមេរ៉ាត់អស់ចំហមកតិចបាទក៏ងើបឡើងវិញបន្តការប្រកួតបាទប៊ុនសុធាសល់មកនាទី20វិទៀតទាត់កាត់ជើងបាទទាត់កាត់ក្រៀតក្អមមួយលោកចូលបានមកដៃពីមេរ៉ាត់មេរ៉ាត់ក៏ទម្លាក់ធំតិចវាយមួយមួយសិនធាក់ទល់មួយពីប៊ុនសុធាបាទប៊ុនសុធាដល់មកមេរ៉ាត់ធាក់មិនដល់ក៏ខ្ញុំធាក់វិញធាក់មួយទៀតពីប៊ុនសុធាធាក់មួយទៀតពីប៊ុនសុធាចំកដាដើមទ្រូងបាទមេរ៉ាត់ញាក់បានតិចញាក់ហើយទាត់លើមួយអត់ត្រូវអត់ត្រូវអត់ត្រូវប៊ុនសុធាដើរចូលរំពងប្រចាំឆ្វេងបាំបាត់អាស្ដាំចាប់គ្រាជាប់ព្រោះកែងខ្លីវិញយ៉ានាំប៊ុនសុធាលេងកែងហើយចាក់ជង្គង់មួយគោះពីលើនេះធ្ងន់ល្អណាស់បែកជើងក៏វត្តចេញបាទជះចោលអត់ទៅណាឆ្ងាយទេអត់ទៅណាឆ្ងាយប៊ុនសុធាក៏ដេញតាមទៀតដេញតាមបាត់កែងខ្លីមួយបាត់កែងខ្លីមួយបាត់កែងខ្លីមួយធាក់បាទជើងអរិយមួយពីប៊ុនសុធាបាទជាយាមម៉ាត់អាស្ដាំមួយពីមេរ៉ាន់បែកខ្នងប៊ុនសុធាចាប់ពួងកចាក់ជង្គង់មួយពីប៊ុនសុធាលោកម៉ែនបានណាញើឥឡូវឲ្យបន្តការប្រកួតបន្តការប្រកួតធាក់មួយពីប៊ុនសុធាដើរចូលជាបន្តទៀតពីប៊ុនសុធាបាទឈ្មោលទៅទាត់កាត់ជើងក្រោមមួយរៀងខ្ញយតិចហើយទាត់រលាស់ជើងមួយពីប៊ុនសុធាប៊ុនសុធាដើរចូលដើរចូលជាបន្តលូកចូលលូកហើយប៊ុនសុធាដេញតាមដេញតាមរវងប្រច័នស្ដាំពីមេរ៉ាន់អត់ត្រូវទេប៊ុនសុធាធាក់ទល់មួយកាន់តែច្រត់អីសីច្រត់អីសីមួយទៀតពីប៊ុនសុធាប៊ុនសុធាដើរចូលទាត់រលាស់លើពាក់កអាយ៉ាស្មានតែស្លាប់អត់តន់ស្លាប់ទេបាទគ្រាន់តែឈរសម្លក់សម្លឹងហើយដើរចូលជាបន្តទៀតដើរចូលហើយធាក់ចេញមួយពីប៊ុនសុធាប៊ុនសុធាដើរចុចធាក់ចេញមួយទៀតចាប់ទឹកទី1 End of first round. មកទស្សនាការប្រកួតជាបន្តបាទឥឡូវមកទស្សនាភាពយឺតៗតិចសិនទាត់មកជើងហ៊ុនលូកចូលមកដៃស្ដាំហើយទាត់ទៀតអត់ត្រូវរសារប៊ុនសុធាទាត់ដាច់ចំហទាត់មកជើងខាងលើអត់ប៉ះអត់ប៉ះប៊ុនសុធាដើរចូលចាក់ជង្គង់មួយពីប៊ុនសុធាចាក់សងមកវិញពីមេរ៉ាត់ប៊ុនសុធាគោះចាក់ពួកមួយរុះកែងខ្លីពីមេរ៉ាន់ប៊ុនសុធាដើរចូលទល់ដៃបាត់កែងឆក់ខ្លីនេះមេរ៉ាន់វាយកាត់ទាន់វាយកាត់ទាន់ប៊ុនសុធាដើរចូលទាត់លើមួយពាក់កកន្លែងនេះត្រូវតែបន្តិចទេយើងស្មានស្លាប់តែពិតអត់ទេគាត់អោនចេញទៅខាងក្រៅនោះបាទ អ្នកទឹកចេញក្រៅ Second out គ្រុតគុណខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងអ៊ីរ៉ង់ទឹកទី2 round 2 បាទសម្លេងបងប្អូនហូក៏ជាវច្រើនមែនទែនចាំមើលថាបុនសុធីអាចសម្រេចបំណងរបស់មហាជននៅកំពូលទស្សនាបានអត់ចូលកាប់កែងខ្លីមួយគាត់កាត់ជើងក្រោមធាក់ចែកមួយពីមេរ៉ាន់បាទបុនសុធីដើរចុចធាក់មួយពីបុនសុធីក៏វាជើងចេញមេរ៉ាន់ចូលឆក់ចូលបានម្ដាយស្ដាប់ទាត់កាត់ជើងក្រោមមួយពីមេរ៉ាន់បុនសុធីទាត់សងមកវិញបាទទាត់លើកាត់ជើងក្អមទាត់ជើងក្រោមសងមកវិញរបស់បុនសុធីបុនសុធីទាត់រលាស់លើប៉ះខុំបាទរំងប្រច័នស្ដាំមកពីមេរ៉ាន់ទាត់លើមួយទៅរបស់បុនសុធីមេរ៉ាន់ទាត់សងមកវិញកាត់ជើងក្រោមបុនសុធីក៏ចូលទៅចូលទៅហើយមេរ៉ាន់វាយកាត់បាត់ឆក់ពីដៃគាត់កាត់គិតក្អមមួយបុនសុធាគោះបាទបាត់ចូលពោះទឹកមួយស្រាលស្រាលទេបាត់កែងខ្លីអីចាស់នាំបុនសុធាលេងកែងទៀតហើយបាទបុនសុធាមកវិលខ្លួនចេញអត់ឲ្យចាប់អោបទេធាក់ចេញមួយពីបុនសុធាបុនសុធាធាក់ចេញតែដើរចូលធាក់ចេញមែនតែដើរចូលដើរចូលទាត់បាត់បដៃស្ដាប់ទាត់មួយពីមេរ៉ាន់បុនសុធាដើរចូលជាបន្តលុកស្ដាប់ហើយក៏ទាត់ជើងលុកស្ដាប់ហើយទាត់កាត់ជើងក្រៅមួយរៀងខ្ញយហើយបុនសុធាតម្លាក់ខុំចុកដើរចូលជាបន្តទៀតអត់បបាក់វាអីទេកម្ពស់ដែរលុកចូលឆ្វេងទាត់កាត់ជើងក្រៅមួយទាញទាញហើយបុនសុធាបាត់ចូលបានបដៃស្ដាប់ កស បាទគេហៅថារំវងព្រះច័ន្ទ បងកស1 2 3 4 5 6 7 8បន្តការប្រកួត អាចបន្តការប្រកួតបានអត់អីទេបុនសធាបុនសធាដើរចូលធាក់ចេញមួយពីបុនសធាធាក់ចេញតែដើរចូលដើរចូលមួយទៀតពីបុនសធាងាក់មួយងាក់មួយធាក់ចេញមួយទៀតពីបុនសធាបុនសធាឲ្យធាក់ឲ្យទាត់លើមួយទៀតពីបុនសធាបុនសធាដេញតាមងាក់ងាក់ខ្លួនមកតិចងាក់ឲ្យទាត់លើមួយទៀតបាក់បាំងបុនសធាញញឹមស្រស់ល្អដើរចូលជាបន្តទៀតដើរចូលបាទវត្តស្នែងក្របីស្ដាំឆ្វេងទាត់កាត់ទៀតក្អមបុនសធាបាត់បដៃស្ដាំត្រង់នេះដូចបាទបង្គោលសអាញាក៏ចាប់ផ្ដើមរាប់ 1 2 3 4 5 6 7 8បន្តការប្រកួត មិនអីទេនៅរក្សាជំហរបានគាត់តែរៀងវិលមុខមិនតិចទេហើយបុនសធាដើរចូលជាបន្តដើរចូលលើកជើងធាក់ធាក់បាទជើងអរិយមួយពីបុនសធាបុនសធាញាក់ទៅហើយញាក់ដើរចូលបុនសធាបាទជើងអរិយមួយទៀតពីបុនសធាដេញតាមបុនសធាដេញតាមបុនសធាថាមកមុខតិចមកខ្ញុំហត់ណាមកមុខតិចបាទបុនសធាដើរមកមុខតិចដើរចូលសាដេញបដោអត់តបដោញល់ញល់ឲ្យឆ្វេងញល់ឆ្វេងធាក់ធាក់មួយបាទជាយានវងប្រច័នកាត់បុនសធាលូកចូលបានម្ដាយស្ដាប់ដេញតាមជាបន្តទៀតបុនសធាឆក់ឆ្វេងឆ្វេងហើយដើរចូលបុនសធាដើរចូលដើរចូលធាក់មួយធាក់មួយបុកកែងកាត់ចាក់ជង្គង់មួយពីបុនសធាចាក់ជង្គង់មួយទៀតចាក់ជង្គង់ហើយទល់ជង្គង់ជាប់បាទទល់ជង្គង់ជាប់បាទសល់20វិនាទីចុងក្រោយទេមើលបុនសធាអាចសម្រេចបំណងអ្នកគ្រប់គ្រងបានឬក៏យ៉ាងណាដើរចូលពីបុនសធាបាត់កែងខ្លីមួយបុនសធាលូកចូលបានពីរដៃអស់ចំហបាត់អីទេមិនក៏ល្អិលជើងល្អិលជើងតិចទេដើរចូលជាបន្តពីបុនសធាបុនសធាដើរចូលដើរចូលដើរចូលហើយគូកែងខ្លាញ់អត់ទេមាត់ស្ដាំមាត់ស្ដាំបុនសធាមិនអាចផ្ដាច់ទឹកទី2បានទាត់កាត់ជើងក្រោមអីចាក់ខ្ទាតចេញក្រៅសង្វៀនចប់ទឹកទី2ល្មមបាទអូសុំឈប់ត្រឹមទឹកទី2នេះតែម្ដងដោយសារមកជើងមកលន់សូផ្លាច់បាទมันអាចបន្តដំណើរទៅមុខទៀតទេបញ្ចប់ទឹកមែនប៉ុន្តែបុនធាអាចសម្រេចបំណងរបស់បងប្អូនអ្នកគាំទ្រនៅទីនេះបានដោយទាត់ចង់ទឹកវិនាទីទី1មែននេះ ក្រុមសង្ឃមង្គលរៀបក្បួនយុទ្ធសាស្ត្រតែងតែយកឈ្នះលើខ្មាំងចង្រៃសិល្បៈគុណខ្មែរទេឈ្មោះបាយល្បីបូនថ្វាយប្រុសស្រីមានមោទនភាព បាទអ៊ំប្រុសពាក់អាវខៀវថាគិតចេះគិតចុះមែនតែនៅត្រូវបើទស្សនារវាងយឺតៗនៃការប្រកួតទឹកទី2មិញលោកចូលគប់កែងខ្លីមួយគេហៅថាស្ទាំងឆាបហើយទាត់កាត់ជើងក្រោមកាប់គោរនជួយមែករនជួយមែកហើយតែមិនទាន់ជ្រុះស្លឹកហើយទាត់មួយទៀតរៀងជ្រុះស្លឹកប្រុយប្រុយហើយលោកចូលណែរំវងប្រច័នស្ដាំកន្លែងនេះពេញចំស្នៀតផ្កាក៏ដួលខ្ពកទៅលើតាពីដេញតាមឆក់មកមួយដៃស្ដាំទៀតសជ័យស្ដាំបាត់ខ្លួនពីរជុំបាទទាត់កាត់ទៀតក្អមមួយមួយដៃស្ដាំរបស់បុនសធាទៀតអាញាកដារាប់ជាលើកទី2ទាត់កាត់ទៀតក្អមមួយបុនសធាឆ្វេងឆ្វេង ជ្រក់ពុះស្ដាំមួយដួលក្រឹបទៅលើតាពីតាពីឲ្យដូនធានដេញតាមដេញតាមដេញតាមចុងទឹកមិញនេះបាទនេះមិនចុងទឹកទេគឺការរាប់ទី2ទាត់ជើងក្រោមនេះហើបជើងផុតពីដីធ្លាក់អត់ធ្លាក់ឯងគ្រាន់តែចេញបាទបើធ្លាក់លន់ខ្ពៀតែគ្រាន់តែចេញក្រៅសង្វៀនប៉ុន្តែចប់ទឹកល្មមហើយក៏ស្របពេលហ្នឹងបាទគឺมันអាចបន្តដំណើរទៅមុខទៀតដែរសារគាត់ឈឺជើងហើយបាទបងប្អូនយើងសូមផ្ដល់សម្លេងដល់កីឡាករបុនសុធាមួយ បងកុលក្រហមប៊ុនសុធាបានផ្ដួលដៃគូឲ្យលោកអាជ្ញាកណ្ដាលប្រជុំនៅក្នុងទឹកទី2 The winner is red corner from Cambodia ប៊ុនសុធា គុណបុរាណបែបបានចាច់បងបីបានខ្លាំង V Active ភេសជ្ជៈកីឡាដំបូងគេរបស់កម្ពុជា បំពេញជាតិទឹកបានល្អនិងលឿងជាងទឹកធម្មតាភេសជ្ជៈបើកម្លាំងគ្រុឌទទួលយកធម៌ពលជាមួយគ្រុឌ។